យើងមកដឹងអំពីកីឡាករនីកម្ពុជាលេខ5 Hoekstar Melanie Joy កីឡាករនីរបស់ក្រុមជម្រើសជាតិកម្ពុជាដែលជាកូនកាត់ខ្មែរកាណាដា Melanie Joy បានចូលលេងក្នុងជម្រើស11អ្នកដំបូងជាលើកដំបូងឲ្យក្រុមជម្រើសជាតិកម្ពុជាកាលពីម្សិលមិញនេះទល់នឹងក្រុមជម្រើសជាតិឡាវកីឡាករនីរូបនេះគឺជាកីឡាករនីដែលមានភាពលេចធ្លោមួយផងដែរសម្រាប់ការប្រកួតកាលពីម្សិលមិញបើយើងកត់សម្គាល់បើទោះបីជាមានចំណុចខ្វះខាតមួយចំនួនផងដែរដោយសារតែរូបគេទើបតែចូលរួមវឹកហាត់ប្រមូលផ្ដុំជាមួយក្រុមជម្រើសជាតិនារីកម្ពុជាថ្មីថ្មីនេះទេពោលគឺបន្ទាប់ពីកីឡាករនីកម្ពុជាបានត្រឡប់មកប្រទេសកម្ពុជាវិញអំពីការប្រមូលផ្ដុំនៅប្រទេសចិនអ្វីដែលគួរឲ្យកត់សម្គាល់ដំបូងគេបង្អស់របស់ក្រុមអ្នកគាំទ្រជម្រើសជាតិកម្ពុជានោះគឺទៅលើកម្ពស់របស់កីឡាករនីមេឡានីដោយរូបគេមានកម្ពស់ដល់ទៅ 1.82 ម៉ែត្រឯណោះកីឡាករនីរូបនេះរស់នៅប្រទេសកាណាដាហើយរូបគេបានរៀននៅសាលា Cariton Center រូបគេបានចាប់ផ្ដើមអាជីពបាល់ទាត់ដំបូងនៅឆ្នាំ2018ដោយលេងក្នុងកម្រិតសាលាទេហើយមកដល់ឆ្នាំ2022នេះគេបានបង្ហាញខ្លួន5លើកក្នុងចំណោមការប្រកួតជាមួយនឹង U Sport Academy or Canadian ភាពកត់សម្គាល់របស់យើងទៅកាន់កីឡាករនីរូបនេះជាលើកដំបូងក្នុងការប្រកួតនោះគឺរូបគេបានជាប់ជម្រើសជាតិកម្ពុជាជាមួយនឹងការកោះហៅដោយបិទចិត្តតែម្ដងហើយបង្ហាញខ្លួន11អ្នកដំបូងដែលមានការពេញចិត្តពីសំណាក់គ្រូបង្វឹកជនជាតិចិនបានដាក់រូបគេលេងក្នុងតំណែងជាខ្សែប្រយុទ្ធចំរបស់កម្ពុជាប៉ុន្តែគេតែងតែមានការចោះមកជួយជាច្រើនលើកច្រើនសារនៅតំបន់ការពារពោលគឺទម្លាក់ខ្លាំងមែនទែនបន្ទាប់ពីកម្ពុជាទទួលបាន2គ្រាប់មួយវិញទៀតនោះគុណភាពនៃការបញ្ចប់ទីរបស់គេគឺល្អជាមួយនឹងការលេងលឿននិងការបង្វែរខ្លួនទាត់តែម្ដងតែរូបគេមិនទាន់រកគ្រាប់បាល់បានឲ្យក្រុមជម្រើសជាតិកម្ពុជាទេយើងសង្ឃឹមថាសម្រាប់ការប្រកួតក្រោយៗទៀតគេនឹងធ្វើបានល្អឲ្យក្រុមជម្រើសជាតិកម្ពុជាក្នុងការសហការជាមួយមិត្តរួមក្រុមតើបងប្អូនយល់យ៉ាងណាដែរអំពីខ្សែប្រយុទ្ធកម្ពុជាដែលរស់នៅប្រទេសកាណាដារូបនេះ